បាទសូមលំអរកាយគ្រប់ជម្រាបសួរពុកម៉ែបងប្អូនជនរួមជាតិខ្មែរទាំងអស់គ្នាដែលតែងតែនិយមប្រើប្រាស់នៅផ្នែកឱសថបុរាណថ្ងៃនេះខ្ញុំបាទគ្រូឱសថបុរាណអឺចង់ចែករំលែកនៅរុក្ខជាតិឱសថមួយយ៉ាងជាប្រភេទថ្នាំសរសៃបងប្អូនបាទនេះគឺជាដើមក្រលែងវែកបងប្អូនណាល្អមែនតើនៅស្វាជាប់ដុះជាប់រោងថ្នាំរបស់ខ្ញុំបងប្អូនបាទគឺខ្ញុំដកចេញពីតាមមាត់ទន្លេមកហើយដល់ពេលយកមកច្រាំទៅ បាទវាហើលំអងមកវាទៅជាដុះបាទក្បែរផ្ទះតែម្ដងដើមកលែងវែកនេះមានអត្ថប្រយោជន៍ច្រើនមែនទែនបងប្អូនបើនិយាយពិសេសលោកគ្រូដែលជាគាត់ជាអ្នកធ្វើថ្នាំបាក់ដៃបាក់ជើងបងប្អូនគឺកលែងវែកនេះមានអត្ថប្រយោជន៍សំខាន់មែនទែនសម្រាប់ថ្នាំតដៃតជើងនិងជាប្រភេទថ្នាំសរសៃបើផ្លូវភេទផងដែរបងប្អូនណាបាទថ្នាំកលែងវែកនេះបងប្អូនអាចយកទៅត្រាំស្រាដាំហូបក៏បាន បាទអត់ទាស់ទេបងប្អូនហើយយកទៅផ្សំជាជាមួយនឹងថ្នាំសរសៃផ្សេងផ្សេងទៀតគឺមានប្រសិទ្ធភាពខ្ពស់មែនតើណាបាទនេះគឺដើមកលែងវែកបងប្អូនហើយផ្ការបស់វាគឺងាប់ហើយបងប្អូនណាអឺដើមកលែងវែកនេះដុះភាកច្រើនដុះទៅតាមមាត់ទន្លេបងប្អូនភាកច្រើនសម្បូរណាហើយតែកើតប៉ុណ្ណេះហើយបងប្អូនជាមួយឆ្នាំក្រោយដុះច្រើនមែនតើណាបាទហើយល្អបងប្អូនធីវល្ងិតខ្មៅល្ងិតហ្មងដោយសារដីល្អបាទហ្នឹងហើយ អញ្ចឹងបងប្អូនឃើញវីដេអូនេះជួយ like ជួយ share នៅវីដេអូនេះឲ្យបេះដូងមួយម្នាក់ផងបងប្អូនបាទបាទជួយចុច comment ឲ្យមួយផងបងប្អូនបាទដើម្បីបានឃើញនៅរុក្ខជាតិឱសថបាទប្លែកប្លែកបងប្អូនណាបាទហ្នឹងហើយបងប្អូនបាទវីដេអូទាំងអស់ខ្ញុំដែលខ្ញុំផុសទៅបងប្អូនឃើញថាអូខ្ញុំប្រាប់ថាថ្នាំសរសៃបងប្អូនអាចយកថ្នាំដែលផ្សេងផ្សេងគ្នាហ្នឹងយកទៅផ្សំគ្នាបានផឹកណាបងប្អូនអត់ទាស់គ្នាទេបងប្អូនណាបាទយកទៅត្រាំស្រាក៏បានយកទៅ ដាំហូបក៏បានដែរណាបងប្អូនបាទយើងសូមអរគុណសូមជម្រាបលាបងប្អូន។